chia sẻ xong nâng ạ đất lan rồi bỏ con cầm lắng vô thiết nâng miên tầm lại cái lá liên tầm lá bất bà cót mến cứ Max Des Band AMG G67 và mùi quân và mùi hơi bà ta mới đấng rút dân mùi ní có miên mùi kriêng phong đáy nâng không bà tây con bà chìa tức thuở mê con khá chọn chích có cái riêng bà tây khăn nông rồi bỏ cửa xa AMG nâng ri với nhú đâm bây chạy đâm lấy ai bà mật rồi bỏ mê con khá tu xa nà hơi có xung khâm tha bóng ôn mình bấm click chào cả chạy subscribe nâng lời YouTube channel Facebook page rồi bỏ mê con khá nâng ọ con bóng ôn tốc chì môn hãy biết ông ní ông bà thông đại khmai mà phải buồn ខ្ញុំ ធ្វើ ការ ងារ ផ្នែក រដ្ឋ បាល ការ ងារ នេះ ខ្ញុំ បាន តាម រយៈ ខ្មែរ 24 job khmae24.com/job ស្វែងរក ការ ងារ ក្នុង ក្តី ស្រមៃ របស់ អ្នក ឡាន ដែល បង ប្អូន គ្រប់ គ្នា និយម ហៅ ថា G Wagon ឬ ហៅ មួយ បែប ទៀត ថា G Class នោះ គឺ ជា រថយន្ត AMG G63 6x6 បើ បង ប្អូន ប្រកប ជា Fan របស់ Mercedes-Benz នោះ ប្រកប ជា ធ្លាប់ ស្គាល់ នៅ គ្រួសារ AMG ថា ជា អ្វី ហើយ ប៉ុន្តែ សម្រាប់ បង ប្អូន ដែល មិន ទាន់ បាន ស្គាល់ ក៏ មិន ថ្វី ព្រោះ ទស្សនា វីដេអូ របស់ មេ កុង ខា ដល់ ទី បញ្ចប់ គ្រប់ យ៉ាង គឺ ត្រូវ បាន លាត ត្រដាង ឥឡូវ មុន នឹង បន្ត Review G63 6x6 យើង ក៏ នឹង ទៅ ដឹង ប្រវត្តិ និង រឿង រ៉ាវ ត្រួស ត្រាស នៃ ការ បង្កើត AMG ចេញ មក ជា មុន សិន Mercedes AMG GmbH ដែលត្រូវបានគេស្គាល់ជាទូទៅថា AMG គឺជាក្រុមហ៊ុនបុត្រសម្ព័ន្ធដែលមានប្រសិទ្ធភាពខ្ពស់របស់ Mercedes-Benz AMG ដែលត្រូវបានបង្កើតឡើងក្នុងឆ្នាំ1967ជាម៉ាស៊ីនប្រណាំងក្រុមឈ្មោះថា AMG Motorenbau und Entwicklungsgesellschaft Selskas MBH ឬមានន័យជាភាសាអង់គ្លេសថា AMG Engine Production and Development Limited ដោយវិស្វកររថយន្ត Mercedes-Benz 2រូបដែលស្ថិតនៅស្រុក Buxtehude នៃរដ្ឋ Baden-Württemberg ក្នុងប្រទេសអាល្លឺម៉ង់ AMG ដើមឡើយគឺជាក្រុមហ៊ុនវិស្វកម្មឯករាជ្យមួយដែលមានឯកទេសក្នុងការកែប្រែរថយន្ត Mercedes-Benz ឲ្យកាន់តែប្រសើរឡើងប៉ុណ្ណោះប៉ុន្តែនៅឆ្នាំ1999ក្រុមហ៊ុន Mercedes-Benz បានចាប់អារម្មណ៍លើការគ្រប់គ្រងនិងសមត្ថភាពរបស់ AMG ជាខ្លាំងបន្ទាប់មកនៅក្នុងឆ្នាំ2005 Mercedes-Benz បានសម្រេចចិត្តនាំយក AMG ដែលជាបេះដូងមួយចំណែកធំនៃ Mercedes-Benz ដើម្បីបង្កើតឡានរហូតដល់30 model និងមានទីស្នាក់ការកណ្ដាលស្ថិតនៅទីក្រុង Alphaltbach នៃប្រទេសអាល្លឺម៉ង់ ទាំងនេះទើបធ្វើឲ្យ AMG មានឈ្មោះបោះសម្លេងនិងបន្តដល់សពថ្ងៃហើយសម្រាប់30 model នោះក៏បែងចែកជារូបរាង concept ខុសៗគ្នាផងដែររួមមាន Coupe, Sedan, Convertible, Roadster, SUV និង Wagon ហើយបងប្អូនទាំងអស់គ្នាមានចាប់អារម្មណ៍ដែរឬទេថាការរៀបរាប់អំបញ្ញមិញដូចជាអត់មាន Pick up ផងនឹងនោះក៏ដោយសារតែ AMG G63 6x6 បានដើរតាមគន្លងបងប្រុសរបស់ខ្លួនគឺ AMG G63 G-Wagon ទៅជារថយន្ត Pick up Full Size ដែលរួមបញ្ចូលត្រកូល G Class ជាមួយភាពធន់ភាពរឹងមាំមុខងារពិសេសសមត្ថភាព Off-road យ៉ាងពេញទំហឹងនិងផ្នែកខាងក្នុងដ៏ប្រណិតរបស់រថយន្តហើយវាត្រូវបានផលិតចន្លោះឆ្នាំ2013និងបិទការលក់នៅឆ្នាំ2015ជាមួយការផលិតត្រឹមចំនួន100គ្រឿងប៉ុណ្ណោះនៅពេលនោះវាគឺជា Land Off-road ដែលមានតម្លៃថ្លៃបំផុតហើយក៏ឈរក្នុងចំណាប់ថ្នាក់ទី2របស់ក្រុមហ៊ុនផងដែរវិស្វកម្មរចនារថយន្តជាមួយម៉ាស៊ីន Standard Twin Turbo V8 AMG ដែលប្រើប្រាស់ Turbo ចំនួន2ចំណុះម៉ាស៊ីន 5.5 លីត្រមាន8ស៊ីឡាំងជំនួយដោយស៊ីប៉ាប់ខ្យល់ចំនួន32ដែលជាប្រភេទ Dual Overhead Camshaft ឬហៅកាត់ថា DOHC ដែលវាដំណើរការ4ស៊ីប៉ាប់ក្នុង1ស៊ីឡាំងគឺមានន័យថាការប្រើប្រាស់ដងរវៃ Piston ចែកដាច់ដោយឡែកហើយស៊ីប៉ាប់បាក់បិទខ្យល់មានចំនួន2និងស៊ីប៉ាប់ហើយផ្សែងចំនួន2ដែលបង្កើតទិន្នផលកម្លាំងបាន536សេះនិងកម្លាំងបង្វិល760 Newton Meter ដែលអាចផ្ដល់សន្ទុះចាប់ពី0ដល់60ម៉ាយក្នុង1ម៉ោងឬស្មើនឹង97គីឡូម៉ែត្រក្នុង1ម៉ោងក្នុងរយៈពេល 7.8 វិនាទីជាមួយនឹងល្បឿនអតិបរមាកំណត់ត្រឹម100ម៉ាយក្នុង1ម៉ោងឬស្មើនឹង161គីឡូម៉ែត្រក្នុង1ម៉ោងសម្រាប់កម្រិតប្រេងឥន្ធនៈក្រោយការប៉ាន់ប្រមាណចន្លោះ 11.2 លីត្រទៅ 19.6 លីត្រក្នុងដី100គីឡូម៉ែត្រជាមួយការបំភាយ carbon dioxide emission ដូចជារាងធ្ងន់ធ្ងរគឺចន្លោះ295ក្រាមដល់459ក្រាមក្នុងដី1គីឡូម៉ែត្រចំពោះការបញ្ជូនថាមពលវាត្រូវបានបំពាក់ជាមួយប្រអប់លេខស្វ័យប្រវត្តិ7វគ្គ AMG Speed Shift Plus 7 G-Tronic របស់ Mercedes-Benz ហើយឥឡូវនេះបងប្អូនប្រកាសជាលេចឡើងជាមួយសំណួរថាឡានមានកង់6អញ្ចឹងតើប្រព័ន្ធបញ្ជូនថាមពលឬប៉ុងដំណើរការយ៉ាងដូចម្ដេចG63
ជីហុកសបីប្រាំមួយគុណប្រាំមួយមានកង់ចំនួនប្រាំមួយក៏ពិតមែនប៉ុន្តែវាប្រើប្រាស់ជាមួយ អមកជាមួយសម្បកកង់ទំហំ31អ៊ីនជីហុកសបី AMG 6គុណ 6ដូចជាHot នៅជាមួយឧបសគ្គផ្លូវជាច្រើនទើបវាស្វាគមន៍សម្រាប់ចិត្តបំពាក់នៅម៉ាស៊ីនបង្ហាប់ដែលអនុញ្ញាតឲ្យវាកាត់បន្ថយឬបង្កើនសម្ពាធកង់ដើម្បីសម្រួលការអូសទាញទៅនឹងផ្ទៃការបើកបរបើជួបស្ថានភាពអស់សម្ពាធខ្យល់ជាយថាហេតុមិនខុសអីពីការបើកបរនៅក្នុងវាខ្សាច់សាហារ៉ានោះទេតែជាហេតុធ្វើឲ្យ Max Dash ដាក់ធុងខ្យល់ចំនួន 4ជាមួយនឹងម៉ាស៊ីនច
ីជាមានតម្លៃខ្ពស់ក្អេងក្អាងក៏ដោយក៏នៅតែមានវត្តមានក្រុមហ៊ុនធំៗបានចូលរួមកែប្រែឬ modification ទៅលើ model នេះដូចជា Brabus មានកម្លាំង700 horsepower Mansory មានកម្លាំង829 horsepower និងកម្លាំងបង្វិល 1000 Newton metre Carson មានកម្លាំង630 HP និងកម្លាំងបង្វិល 900 Newton metre និង Dutch មានកម្លាំង 1019 HP និងកម្លាំងបង្វិល 1000 Newton metre ហើយការ modify ម៉ាស៊ីននេះត្រូវបានរួមបញ្ចូលគ្នាជាមួយនឹងការកែប្រែផ្នែកខាងក្នុងបន្តិចបន្តួចដូចជាមានពណ៌ផ្សេងគ្នាឬប្រើប្រាស់ស្បែកច្រើនជាងគ្នានិងការកែប្រែផ្នែកខាងក្រៅមួយចំនួនជាដើមឧទាហរណ៍ Dutch មាន version ដែលមានលាតសន្ធឹងទាំងកង់និងទួសពាសដែករបស់ G63 AMG 6x6បន្ទាប់ពីយល់ច្បាស់នៃដំណើរការបង្កើតទាំងបច្ចេកវិទ្យាម៉ាស៊ីនរួចរាល់ហើយនោះមេកុងខានឹងបង្ហាញអំពីប្រជាប្រិយភាពគួរឲ្យកត់សម្គាល់របស់រថយន្តម៉ូដែលមួយនេះបន្តិច AMG G64 6x6 ធ្លាប់បង្ហាញខ្លួននៅក្នុងខ្សែភាពយន្ត Beyond the Ridge នៅឆ្នាំ2014នៅឆ្នាំ2015វាក៏ត្រូវបានបង្ហាញខ្លួននៅក្នុងខ្សែភាពយន្ត Jurassic World ហើយក៏មានការលេចឡើងនៅក្នុងវីដេអូហ្គេម Grandes Auto 5និងវីដេអូហ្គេម PlayStation 4ដែលមានឈ្មោះថា Forza Horizon 4ចាប់តាំងពីការ Update Series ទី11មកម្លេះហើយវាក៏ត្រឡប់មកវិញនៅក្នុង Forza Horizon 5មកដល់ពេលបច្ចុប្បន្នសរុបមកជាមួយតម្លៃរបស់រថយន្ត G63 AMG 6x6 នេះត្រូវបានដាក់លក់នៅដើមឆ្នាំ2013ស្ថិតក្នុងតម្លៃ525,000ដុល្លារសហរដ្ឋអាមេរិកដែលជាតម្លៃចេញពីរោងចក្របន្ទាប់មកក្រុមហ៊ុនបានសម្រេចចិត្តបញ្ឈប់ការលក់និងបានប្រកាសថារថយន្តនេះលក់អស់ទាំងស្រុងនៅដើមឆ្នាំ2015ដើម្បីរក្សាសិទ្ធិផ្ដាច់មុខនៃម៉ូដែលនេះហើយក្នុងឆ្នាំ2015ក្រុមហ៊ុន Mercedes-Benz បានណែនាំនៅប្រភេទ G63 AMGG 6x6 G700 Brabus OHD ចំនួន15គ្រឿងសម្រាប់ទីផ្សារម៉ាឡេស៊ីទាំងអស់នោះមានសម្រាប់តែទីផ្សារម៉ាឡេស៊ីប៉ុណ្ណោះហើយត្រូវបានទិញដោយ NASA World ដែលជាក្រុមហ៊ុនរថយន្តធំជាងគេមួយនៅក្នុងប្រទេសម៉ាឡេស៊ីនិងនាំមកជាមួយតម្លៃរូបិយប័ណ្ណម៉ាឡេស៊ី3,214,119 Ringgit ដែលស្មើនឹង766,800ដុល្លារអាមេរិកជាចុងក្រោយក៏សូមអរគុណដល់បងប្អូនទុកជាមុនសម្រាប់ការជួយចុច Subscribe ទៅលើ YouTube Channel និង Like Page របស់មេកុងខាហើយក៏សូមអរគុណម្ដងទៀតសម្រាប់ការទស្សនានិងតាមដានមេកុងខាហើយពួកយើងនឹងព្យាយាមស្វែងរកចំណេះដឹងអំពីរថយន្តបន្តទៅមុខទៀត